ស្ដីអ្នកនរគ្នាបាទឥឡូវប្រូសែមមកវិញទៀតហើយចាញ់ពីកាលតិចទៅឈ្មោះដំណើរទៅស្គុនអឺថ្ងៃនេះគឺអត់មានតណាទេសម្រាប់ក្រុមអ៊ីស្រាអែលគឺហូកាហ្វេនិងកម្ដៅម៉ាស៊ីនជុំគ្នាបាទតាមពិតពាក្យហូកាហ្វេហ្នឹងគឺយើងទៅកម្ដៅម៉ាស៊ីនតាមផ្លូវតែប៉ុណ្ណោះហ្នឹងហើយដើម្បីកុំឲ្យទុកយូរពេកវាអត់រដាមសិនហ្នឹងហើយចាំតាមដានប្លុកក្រោយនេះទៀតហ្នឹងហើយឥឡូវម៉ោង9ហើយបាទសតាម៉ូតូ idol idol ហើយ5ធូអើយចូលមក
BMW BMW ha thu ok BMW sẽ mẹ và BMW Nike đang ấy BMW ấy cứ sẽ mẹ đôi giờ áo sơ áo thế tại sao miền tây này lớn về mà cặp spore này dài BMW một con o mà một con o là thế BMW một con o đấy cứ hiện fly vậy các bà mua với mơ một lát là mơ lát sẽ điện dành một con này. Bà cặp BMW nó cứ sẽ mẹ một con o với khó phụ tạc các bà mong tí cái nó đi spore này đi spore này sẽ mẹ BMW một con o hai mơ cà la cà la sẽ mẹ cà la sẽ mẹ là sắp nè កាឡាឡើងក្រើមកបាទកាឡានេះគឺអត់ល្អទេសម្រាប់កាឡាវានេះគឺក្រើមតែម្ដងបាទកាឡាឃើញទេហើយនេះដែរខ្ញុំប្រាប់បងប្អូនដែរកាឡាមានអាប្រឡោះប្រឡោះនេះនេះបងប្អូនឃើញទេប្រឡោះប្រឡោះគ្រាប់ហ្នឹងហ្នឹងហើយនេះប្រឡោះប្រឡោះគ្រាប់ហ្នឹងគ្រាប់ដូចគេចុចអញ្ចឹងនេះដែរខ្ញុំប្រាប់នេះគ្រាប់ដូចគេចុចអញ្ចឹងហ្នឹងហើយគេហៅកាឡាសត្វសម្រាប់យ៉ាមហាវិញបាទយ៉ាមហា R1 2020ដូចគ្នាបាទតុងជាតិកម្ពុជាបិទ Pay Anniversary គឺស្អាតមែនតើបាទសម្រាប់យ៉ាមហា R1 បាទយ៉ាមហា R1 គឺបាទស្រស់ស្អាតមែនតើសម្បាំង IC project បាទ original គឺអត់ fake ទេបាទ original ហ្នឹងសម្រាប់សម្បាំងបាទសម្រាប់សម្បាំងគឺទីតលាតែម្ដងបាទសម្បាំងទីតលាតែម្ដងបាទសម្រាប់ BMW 2020របស់ Kang វិញគឺស្អាតមែនតើមកទាំងពណ៌ទាំងការលេងអីស្អាតមែនតើគឺខានចេញយូរហើយសម្រាប់ BMW នេះហ្នឹងហើយអូបថាមកដល់បកចេញទេបាទតាមពី anniversary មកឃើញហ្នឹងតោអត់មានតន់ធ្វើអីទេបាទ